សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីនីឡាខឹងគេហៅមេម៉ាយខាន់ស្លាស្រឡាញ់ជនបាតសង្គមនីឡាបានវាយបកអ្នករិះគន់មួយចំនួនដែលចំអត់នាងជាមេម៉ាយខាន់ស្លាទាំងវ័យក្មេងបន្ទាប់ពីនាងបានធ្លាយដំណឹងសាងស្នេហ៍ថ្មីនីឡាបានសម្ដែងការមិនសប្បាយចិត្តនៅពេលនាងត្រូវគេហៅថាមេម៉ាយខាន់ស្លាដោយភ្ជាប់ទៅនឹងរឿងតាក់ទងជាមួយនឹងសង្សារថ្មីក្រោយផ្ដាច់ពាក្យជាមួយនឹងអតីតគូដណ្ដឹងដែលជាកូនអ្នកសម្បូរទ្រព្យកាលពីពេលថ្មីថ្មីកន្លងមកនីឡាបានតបទៅអ្នករិះគន់ទាំងនោះថាគួរមានការពិចារណាមុននឹងនិយាយបែបនេះតើមានមនុស្សស្រីប៉ុន្មានអ្នកដែលចង់មានឈ្មោះថាជាមេម៉ាយខាន់ស្លាសប្បាយមែនទេដែលដល់និយាយពីខ្ញុំថាខ្ញុំជាមេម៉ាយខាន់ស្លាសុខចិត្តផ្ដាច់ពាក្យទៅមានប្រុសអ្នកដឹងច្បាស់ហើយមែនទេពេលខ្ញុំជាប់ពាក្យថាខ្ញុំស្រឡាញ់គេដោយសារគេមានលានល្អមានលុយពេលខ្ញុំផ្ដាច់ពាក្យទៅស្គាល់អ្នកផ្សេងគេជាមនុស្សធម្មតាមិនលុយឆាយមិនចេះតែងខ្លួនហើយនៅក្មេងថាខ្ញុំស្រឡាញ់ពួកពេលពួកបាទសង្គមធ្វើម្ដេចទៅបានត្រូវស្រឡាញ់អ្នកមានក៏ខុសស្រឡាញ់អ្នកធម្មតាក៏ខុសខ្ញុំសូមផ្ដាំមុននឹងបើកគម្របមាត់និយាយយកខួរមកគិតសិនចាំនិយាយគិតឲ្យបាន100ដងសិនចាំនិយាយខ្ញុំឈឺចាប់ចិត្តឈួតដោយសារតែពាក្យគូដណ្ដឹងឈឺក្រំហើយមុននឹងនិយាយបញ្ចប់គេក៏បាននិយាយថាបងស្ដាយដែលបាត់បង់មនុស្សស្រីដូចអូនបងមិនដែលឃើញអំពើល្អរបស់អូនគិតតែការងារមិនដែលខ្វល់នឹងមនុស្សស្រីម្នាក់នេះបើសិនមានឱកាសបងនឹងកែខ្លួនធ្វើជាមនុស្សល្អសម្រាប់អូនហើយអ្នកដែលមិនដឹងរឿងនៅឲ្យស្ងៀមទៅកុំលូតាមគេនេះគឺជាពាក្យពេចន៍ដែលកញ្ញានីឡាបានផុសនៅក្នុងគណនី Facebook របស់ខ្លួនបុរសវ័យក្មេងដែលគេសន្និដ្ឋានថាជាគូស្នេហ៍ថ្មីរបស់នីឡានោះឪពុករបស់នាងលោកស្វាន់រិទ្ធីហើយលោកតាវីកទ័រមិនបានអធិប្បាយអ្វីទាំងអស់ទាក់ទងនឹងរឿងនេះទោះបីជាបែបណាក្តីបើយោងតាមសំណេរដែលនីឡាបានសរសេរបង្ហោះនោះគេអាចសន្និដ្ឋានថាជាគូស្នេហ៍របស់នាងយ៉ាងពិតប្រាកដបើទោះបីជានាងមិនបញ្ជាក់ដោយបើកចំហនឹងច្បាស់លាស់ក៏ដោយចា៎បន្ទាប់ពីមានរឿងតាក់ទងជាមួយនឹងការផ្ដាច់ពាក្យរបស់កញ្ញានីឡាបានធ្វើឲ្យគេរិះគន់ជាច្រើនដែលមានពាក្យអក្រក់អក្រក់ដាក់ទៅកញ្ញាថាជាមេម៉ាយខាន់ស្លាស្រឡាញ់មនុស្សបាទសង្គមដែលធ្វើឲ្យកញ្ញានីឡាខឹងជាខ្លាំងដោយបង្ហោះពាក្យពេចន៍មួយចំនួននេះទៅកាន់អ្នករិះគន់ទាំងនោះផងដែរកញ្ញានីឡាគាត់មិនបានបង្ហើបទេថាបុរសដែលថតជាមួយនេះគឺជាគូស្នេហ៍ឬយ៉ាងណាទេប៉ុន្តែតាមអត្ថន័យនៅក្នុងសំណេរដែលកញ្ញាបានសរសេរនោះយើងអាចសន្និដ្ឋានបានថាបុរសម្នាក់នោះប្រកបជាគូស្នេហ៍របស់កញ្ញាពិតមែនហើយយ៉ាងណាមិញទំនាក់ទំនងពិតប្រាកដដែលធ្វើឲ្យកញ្ញានីឡានិងអតីតគូដណ្ដឹងត្រូវបែកគ្នាមិនទាន់មានប្រភពណាមួយដែលបញ្ជាក់បានទេថាមូលហេតុអ្វីបានជាកញ្ញានិងគូដណ្ដឹងត្រូវបែកគ្នាបន្ទាប់ពីមានគេរិះគន់ថាកញ្ញាគឺជាមេម៉ាយខាន់ស្លាកញ្ញាក៏បានបង្ហោះសារមួយដែលយើងគួរតែចាប់អារម្មណ៍នៅចំណុចមួយដែលថាមុននឹងបញ្ចប់គេក៏បាននិយាយថាបងស្ដាយដែលបាត់បង់មនុស្សស្រីដូចអូនបងមិនដែលមើលឃើញអំពើល្អរបស់អូនគិតតែការងារដែលមិនខ្វល់នឹងមនុស្សស្រីម្នាក់នេះ
បើមានឱកាសបងនឹងកែខ្លួនធ្វើជាមនុស្សល្អសម្រាប់អូនតាមរយៈសារមួយឃ្លានេះដែរយើងក៏អាចដឹងដែរថាមូលហេតុអ្វីបានជាអ្នកទាំងពីរត្រូវបែកគ្នាចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា